លោក Zinedine Zidane ទំលីមូលហេតុដែលគ្មានវត្តមាន Gareth Bale មកចូលរួមប្រកួតទល់នឹង Manchester City Gareth Bale មិនត្រូវបានបញ្ចូលឈ្មោះទៅក្នុងបញ្ជីកីឡាករក្រុម Real Madrid ដែលត្រូវធ្វើដំណើរទៅចូលរួមការប្រកួត Champions League វគ្គ16ក្រុមចុងក្រោយជើងទី2ទល់នឹង Manchester City នោះទេហើយលោក Zinedine Zidane បានពន្យល់អំពីមូលហេតុដែលគ្មានវត្តមានខ្សែប្រយុទ្ធរូបនេះគ្រូបង្វឹកសញ្ជាតិបារាំងបានបញ្ជាក់ថាមូលហេតុដែល Bale មិនត្រូវបានកោះហៅដោយសារតែកីឡាកររូបនេះផ្ទាល់មិនចង់ចូលរួមការប្រកួតនេះលោក Zinedine Zidane បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតថា Bale ជាកីឡាកររបស់ក្រុម Real Madrid គ្មានអ្វីដែលត្រូវផ្លាស់ប្ដូរនោះទេខ្ញុំគោរពចំពោះរឿងនេះចុងក្រោយមានរឿងជាច្រើនត្រូវបាននិយាយហើយយើងមានទំនាក់ទំនងដ៏គួរឲ្យគោរពរវាងគ្រូបង្វឹកនិងកីឡាករវាជាការសន្ទនាឯកជនប៉ុន្តែខ្ញុំអាចបានត្រឹមប្រាប់អ្នកថាគេមិនចង់ចូលរួមលេងហើយរឿងផ្សេងទៀតគឺរវាងគេហើយនិងខ្ញុំគួរបញ្ជាក់ថាការប្រកួតជើងទី2វគ្គ16ក្រុមចុងក្រោយ UCL រវាងក្រុមជើងឯក La Liga និង Manchester City នឹងធ្វើឡើងនៅរាត្រីថ្ងៃសុក្រវេលាម៉ោង 2:00 នាទីរំលងអាត្រៀនដែលលទ្ធផលកាលពីជើងទី1ក្រុមអង់គ្លេសទទួលបានជ័យជំនះក្នុងលទ្ធផល2-1បាសេឡូណាត្រូវលក់ខ្សែប្រយុទ្ធមួយរូបជាមុនសិនបើចង់ចុះហត្ថលេខា Martinez ពីក្រុម Inter Milan បាសេឡូណាអាចមានឱកាសក្នុងការចុះហត្ថលេខាខ្សែប្រយុទ្ធលូតតារ៉ូ Martinez សាជាថ្មីម្ដងទៀតនៅរដូវក្តៅនេះប្រសិនបើពួកគេអាចបញ្ចុះបញ្ជូនលូវីសសូរ៉េសឲ្យចាក់ចេញពីទឹកដីខេមនូបើតាមការចុះផ្សាយរបស់សារព័ត៌មានអេស្ប៉ាញ AS កាលពីខែមុនបានបញ្ជាក់ថាក្លឹបអ្នកមានបុណ្យហាក់បញ្ឈប់ការចង់បានខ្សែប្រយុទ្ធអាសង់ទីនដែលមានតម្លៃ111លានអឺរ៉ូដោយសារมันប្រកាសថាពួកគេអាចមានលទ្ធភាពសម្រេចតម្លៃដ៏ថ្លៃនេះបានឬយ៉ាងណាប៉ុន្តែអ្នកជំនាញដោះដូរកីឡាករអ៊ីតាលីលោក Fabrizio Romano បានប្រាប់ទៅ Calcio Mercato ថាសំណើសម្រាប់ការនាំយកខ្សែប្រយុទ្ធ Inter Milan មកចូលរួមក្នុងទឹកដី Camp Nou អាចនឹងធ្វើទៅបានលុះត្រាតែសួរេសចាក់ចេញពីក្លឹបខ្សែប្រយុទ្ធអ៊ុយរ៉ូហ្គាយរកបានក្របបាល់ចំនួន196គ្រាប់ក្នុងការបង្ហាញខ្លួន181ប្រគួតសម្រាប់បាសេឡូណាចាប់តាំងពីការផ្ទេរពីក្លឹប Liverpool កាលពីរដូវក្តៅឆ្នាំ2014ប៉ុន្តែខ្សែប្រយុទ្ធរូបនេះមិនទាន់ចង់ចាក់ចេញពីក្លឹបកាតាឡាននោះទេទោះបីជាមានក្លឹបធំៗកំពុងចាប់អារម្មណ៍ក៏ដោយដោយឡែកកងត្រាបច្ចុប្បន្នរបស់ Martinez ជាមួយនឹង Inter Milan ដែលបានចុះហត្ថលេខាកាលពីខែកក្កដាឆ្នាំ2018និងត្រូវផុតកំណត់នៅខែមិថុនាឆ្នាំ2023Rodri ចាប់ផ្ដើមព្រមមានមិត្តរួមក្រុម Manchester City អំពីកីឡាកររបស់ Real Madrid មុនត្រូវប៉ះគ្នាជើងទី2នារីត្រីនេះរ៉ូទ្រីបានធ្វើការកោតសរសើរចំពោះ Real Madrid ថាជាក្រុមដ៏ធំបំផុតនៅក្នុងក្របខ័ណ្ឌ Champions League ខណៈដែលក្រុម Manchester City កំពុងសម្លឹងឃើញការទម្លាក់ក្លឹបយក្សអេស្ប៉ាញនេះចេញនៅក្នុងវគ្គ16ក្រុមចុងក្រោយនារីត្រីថ្ងៃសុក្រនេះគួរបញ្ជាក់ផងដែរថាក្រុមរបស់លោក Pep Guardiola កំពុងមានប្រៀបជាងបន្ទាប់ពីពួកគេអាចទទួលបានជ័យជំនះនៅក្នុងលទ្ធផល 2-1 ក្នុងជើងទី1ដោយសារក្របបាល់របស់កីឡាករ Gabriel Jesus និង Kevin De Bruyne នៅឯទឹកដី Bernabeu កាលពីចុងខែកុម្ភៈប៉ុន្តែទោះជាយ៉ាងណា Rodri បានធ្វើការព្រមានទៅកាន់មិត្តរួមក្រុម Manchester City របស់គេនៅមុនពេលការប្រកួត Champions League ជើងទី2វិលត្រឡប់មកវិញនៅរាត្រីនេះដោយគេបានអះអាងថាក្រុមរបស់លោក Pep Guardiola មិនអាចសម្រាប់បានស្រួលបួលនោះទេបើទោះបីជាមានលទ្ធផលល្អកាលពីការប្រកួតលើកទី1ក៏ដោយដោយសារតែ Real Madrid គឺលើសពីក្រុមកីឡាករបាល់ទាត់ទៅទៀតថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតជាមួយនឹងលោក Pep Guardiola កីឡាកររ៉ូទ្រីបាននិយាយថាខ្ញុំមានអារម្មណ៍ដូចគ្នាពួកគេគឺលើសពីក្រុមបាល់ទាត់ពួកគេមានវិធីនៃការលេងកន្លែងដែលអ្នកមិនអាចសម្រាកសំបីតែអ្នកឈ្នះមុនការប្រកួត3-0ឬ4-0ក៏ដោយ
ក៏ពួកគេនៅតែវាយបកមកវិញហើយរឿងនោះគឺពួកគេធ្លាប់បានធ្វើវាជាច្រើនដងរួចមកហើយដើម្បីខ្លាចជាម្ចាស់ជើងឯងស្កូលបាននិយាយថាសញ្ញាមួយចំនួនរបស់ Solskjaer ក្នុងការប្រកួតយប់មិញកំពុងបង្ហាញពីការចាក់ចែងរបស់តារាឆ្នើម Manchester United ម្នាក់អតីតជើងចាស់លោក Paul Scholes ជឿជាក់ថាគ្រូបង្វឹកលោក Ole Gunnar Solskjaer ហាក់បានបង្ហាញពីការសម្រេចចិត្តនៅក្នុងការលក់កីឡាករ Chelsea Ligue ចេញនៅរដូវក្តៅនេះគួរបញ្ជាក់ផងដែរថាខ្សែបម្រើវ័យ27ឆ្នាំរូបនេះបានរកក្របបាល់តាមស្មើសម្រាប់ក្រុម Manchester United ខណៈដែលពួកគេបានយកឈ្នះទៅលើក្រុម La ដោយលទ្ធផល 2-1 ដើម្បីឈ្មោះទៅកាន់វគ្គ8ក្រុមចុងក្រោយពានរង្វាន់ Europa League បន្ទាប់ពីទទួលបានលទ្ធផលសរុប2ជើងដោយលទ្ធផល 2-1 លើក្រុម Otris មួយនេះប៉ុន្តែបើទោះបីជាមានការសុទ្ធបញ្ចូលទីក៏ដោយប៉ុន្តែ Lingard ត្រូវបានលោក Solskjaer បដូរចេញនិងដាក់ជំនួសវិញដោយកីឡាករ Paul Pogba ក្រោយរត់លើទីលានអស់រយៈពេល1ម៉ោងហើយយ៉ាងណាមិញដោយនិយាយទៅកាន់ទូរទស្សន៍ BT Sport អតីតខ្សែបម្រើក្រុមបេសាយក្រហមលោក Scholes ទទូចថាការសម្រេចចិត្តបដូរ Lingard ចេញរួមជាមួយនឹងកីឡាករ Andreas Pereira ផងនោះអាចជាសញ្ញានៃការបញ្ចប់ពេលវេលារបស់ពួកគេនៅឯទឹកដី Old Trafford មិនតែប៉ុណ្ណោះលោក Scholes បានបន្ថែមទៀតថាយប់មិញនេះគឺជាការប្រកួតមួយដែលអ្នកគិតថាវាជាឱកាសសម្រាប់ Jay ក្នុងការលេង90នាទីរួមជាមួយនឹងពើ Pereira ហើយនៅពេលដែល Ole Gunnar បានផ្លាស់ប្ដូរពួកគេចេញក្រោយលេងលើទីលានបានត្រឹម1ម៉ោងខ្ញុំគិតថានោះគឺជាសញ្ញាមួយដែលគ្រូបង្វឹករូបនេះប្រហែលជាកំពុងគិតចង់លក់ពួកគេចេញហើយការចាប់ផ្ដើមរដូវកាលថ្មីនៅ Ligue 1ស្ថិតនៅក្នុងភាពស្រពិចស្រពិលក្រោយរកឃើញកីឡាករមួយចំនួនឆ្លងជំងឺកូវីដ-19ការចាប់ផ្ដើមរដូវកាលថ្មី 2020-2021 នៅ Ligue 1ហាក់ស្ថិតនៅក្នុងភាពស្រពិចស្រពិលបន្ទាប់ពីករណីជំងឺឆ្លងកូវីដ-19 មានការកើនឡើងនៅក្នុងក្លឹបបារាំងមួយចំនួនសម្រាប់ប្រមាណសប្ដាហ៍ចុងក្រោយនេះរដូវកាលថ្មីនៃលីគកំពូលបារាំងនឹងចាប់ផ្ដើមនៅពីសប្ដាហ៍បន្ទាប់ប៉ុន្តែកីឡាករ18រូបត្រូវបានធ្វើតេស្តរកឃើញថាឆ្លងវីរុសកូវីដ-19ចាប់តាំងពីក្លឹបទាំងនោះបានត្រឡប់មកជុលវឹកហាត់ដែលក្នុងចំណោមនោះ4ករណីនៅក្នុងក្លឹបលីឡេនិង3ករណីឯទៀតនៅក្នុងណាន់តេក្រុមម៉ាក់សៃនឹងធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតបើកឆាកលីក1រដូវកាលថ្មីទល់នឹងក្រុមសែនអ៊ីនតាញនៅថ្ងៃទី21ខែសីហាប៉ុន្តែដោយសារបញ្ហារៀលដាលនៃ COVID-19 អាចធ្វើឲ្យពេលវេលានៃការប្រកួតត្រូវបានផ្លាស់ប្ដូរគួររំលឹកថាករណីឆ្លងវីរុសកូវីដ-19មានការកើនឡើងបន្ទាប់ពីការប្រកួតមិត្តភាពរវាងក្រុមម៉ុងពេលីយេនិងក្រុមស្ត្រាសប៊ឺកាលពីខែកក្កដាដោយកីឡាករនៅក្នុងក្រុមស្ត្រាសប៊ឺក9រូបនិងម៉ុងពេលីយេ1រូបត្រូវបានធ្វើតេស្តរកឃើញថាបានឆ្លងជំងឺនេះនៅសល់តែក្រុមអេស្ប៉ាញមួយប៉ុណ្ណោះនៅក្នុងវគ្គ8ក្រុមចុងក្រោយ UEL ខណៈអង់គ្លេសមាន2ក្រុមនៅពេលនេះការប្រកួតវគ្គ16ក្រុមចុងក្រោយ Europa League ត្រូវបានបញ្ចប់ហើយមុនពេលឆ្លងទៅដល់វគ្គ8ក្រុមចុងក្រោយយើងឃើញថាមានតែក្រុមអេស្ប៉ាញមួយប៉ុណ្ណោះនៅសល់ក្នុងការប្រកួតពានរង្វាន់នេះគឺក្រុម Sevilla បន្ទាប់ពី Getafe ត្រូវបានទម្លាក់ដោយ Inter Milan ក្រុមជើងឯកពាន Europa League 5សម័យកាល Sevillaបានយកឈ្នះទៅលើក្រុម Roma ដោយលទ្ធផល 2-0 កាលពីថ្ងៃប្រហោះដែលធានាកៅអីរបស់ពួកគេសម្រាប់ការប្រកួត8ក្រុមចុងក្រោយដោយត្រូវតតាំងជាមួយនឹងក្រុម Wolverhampton Wanderers ហើយក្រុមដែលទទួលបានជ័យជំនះនឹងត្រូវប្រកួតទល់នឹង Manchester United ឬ Copenhagen នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ន្រខាងក្រុមនេះគឺជាកាលវិភាគប្រកួតវគ្គ8ក្រុមចុងក្រោយ Europa League នៅរដូវកាលនេះទី1 Manchester United ត្រូវប្រកួតជាមួយនឹង Copenhagen នៅម៉ោង 2:00 នាទីរំលងអាធ្រាត្រថ្ងៃទី11ខែសីហាទី2ក្រុម Inter Milan ត្រូវប្រកួតជាមួយនឹង Bayer Leverkusen នៅម៉ោង 2:00 នាទីរំលងអាធ្រាត្រថ្ងៃទី11ខែសីហា
ទី3ក្រុម Shakhtar Donetsk ត្រូវប្រកួតនឹងក្រុម Basel នៅម៉ោង 2:00 នាទីរំលងអាធ្រាត្រនៅថ្ងៃទី12ខែសីហាទី4ក្រុម Wolf ត្រូវប្រកួតនឹងក្រុម Sevilla នៅម៉ោង 2:00 នាទីរំលងអាធ្រាត្រនៅថ្ងៃទី12ខែសីហា